នាំមកជូនលោកអ្នកដោយបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញជំនុំអែតក៏អាចធ្វើកម្លាំងបានកុំចាប់ចោលអញអញបាយអញបូចអញបាយប្តីអញប្រាប់អញឲ្យគួបហើយចាំមើលតាហែងមកត្រូវខ្លាំងជាងនឹងទៀតហែងហើយចាំមើលណាគេធំអញឲ្យបងអញដាក់កម្លាំងមកមកមកពួយមកហែងមើលវាយអាណានេះអាឡូអាឡូអូនបងអញដាក់កម្លាំងមកមកពួយមកបងមកទាំងអស់គ្នាយើងមានប្រមាណអ្នកប្រមោមកឲ្យអស់បងអាទៅប្រជាវាយក៏ទៅប្រមោវាមកមកមកវាយប្តីខ្ញុំចេញអានឹងខ្លាំងណាវាវាយខ្ញុំណានេះឡើងជាប់មុខជាប់មាត់ណាឡើងឈាមច្រមុះអស់ហើយណាអូយបងទៅបិចកើតឥឡូវអញប្តីវាយដែរហ្នឹងហីហាច្បាស់ផងតែតាបងសិនចឹងអាឡូបងឡូមកអូយអាបាយដាក់កម្លាំងទៅផ្ទះមីអូនអាប្តីវាវាយអញទៅណាមកើតទេថៃអញនៅប៉ុស្តិ៍ប៉ូលីសដែរហ្នឹងមិនបាននៅប៉ុស្តិ៍ចឹងអញវាយប្រពន្ធអញអើយចាំអញឲ្យពូម៉ាក់អញវាជួយអាឡូម៉ាក់ឡូនេះប្អូនអញប្រៃវាវាយហើយអញទៅបានទេថៃអ្ហអញជាប់គុកហើយអ្ហាអញជាប់គុកហើយជុំមានអាណាជួយប្អូនអញចឹងហ៎ចាំអញទៅពូម៉ាក់អញពូម៉ាក់អញអត់កំពូលហើយកំភៃអត់កំពូលខ្លាំងណាអញកំភៃណាលឿនហ្នឹងអើអើបានហៅឡូអពុម៉ាអូយអញជួយសម្រួលការងារអញមួយមើលអរេខ្ញុំមិនចាក់ទូរស័ព្ទទេអត់សុំជួយចាក់ទូរស័ព្ទទេចាក់ទូរស័ព្ទនឹងចិត្តខ្ញុំហ្នឹងជួបម៉េចងាប់អត់ហើយហ្នឹងហៅឡូអញងាប់ហើយអញងាប់មុននឹងតិចនឹងអញទៅរករឿងគេគេបាញ់បែកកលៀនងាប់បាត់ដែរឥឡូវនៅប៉ែតនៅកំសាលអង្គសពនោះហើយកុំអាងអាងពេកមើលអាមាននឹងអីដោះស្រាយស្រួលគ្នាដែរប្រទេសគេមានច្បាប់ដែរហើយអាងអាងហ្នឹងអញអនាគតបើមិនងាប់ក៏ជាប់គុកដែរបានហើយអញងាប់ហើយ